Cambodia Flash News អន្តរជាតិបរិបទដែលបានជាប់ពាក់ព័ន្ធនៅក្នុងរឿងធ្វើឲ្យបាក់អាគារសាលារៀននៅឯតំបន់ថ្នល់ផែនសម្រាប់មនុស្សចំនួន26នាក់ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល208ឆ្នាំរយទៅបាននិយាយថាបរិបទម្នាក់ជាជនជាតិមិចស៊ីកូមានឈ្មោះចនស្មារីអូវេសឡាដឺហ្គាមេហើយថាចនអែនត្រូវបានតុលាការកាត់ទោសពីបទខ្ជិលខ្ជាយគុណភាពសំណង់បង្កឲ្យមានគ្រោះថ្នាក់ដល់អ្នកដទៃដោយឲ្យជាប់ពន្ធនាគាររយៈពេល208ឆ្នាំនិងពិន័យជាប្រាក់ចំនួន 37,7550 ពេសូស្មើនឹង 19,000 ដុល្លារដល់ក្រុមគ្រួសារសពនីមួយនីមួយហេតុការណ៍បាក់អាគារសាលារៀននោះបានកាត់ឡើងយូរណាស់មកហើយស្របពេលដែលមានក្រុមហន្តរាយធម្មជាតិរំជួយដីកម្រិត 7.1 រីស្ទ័រនិងបានសម្លាប់មនុស្សចំនួន26នាក់ភាគច្រើនជាសិស្សសាលានិងខ្លះទៀតជាបុគ្គលិកសាលារៀនមុនពេលសំណងនេះធ្វើរីករាល់លោកចនអែនបានមើលស្រាលពីគុណភាពដោយមិនបានធ្វើតេស្តបច្ចេកទេសពីអាគារនោះទេខណៈដែលវាមានសភាពមិនប្រក្រតីមានតែនហើយសកម្មជនប្រយុទ្ធតាលីបង់កាន់កាប់ច្រកព្រំដែនអាហ្វហ្គានីស្ថាននិងប៉ាគីស្ថានដែលជាច្រកសរសៃឈាមយ៉ាងសំខាន់សម្រាប់ប្រទេសយោងតាមឃ្លីបវីដេអូ Reuters ព្រឹកនេះបានបង្ហាញឲ្យឃើញពីស្ថានភាពរបស់ក្រុមប្រយុទ្ធតាលីបង់បានកាន់កាប់ច្រកព្រំដែនយ៉ាងសំខាន់រវាងប្រទេសអាហ្វហ្គានីស្ថាននិងប៉ាគីស្ថានគេឃើញមានតុងជាតិដែលមានគំនូអក្សរខ្វាត់ខ្វែងទំនងជាតុងរបស់ក្រុមតាលីបង់បានដោតបញ្ឈរអមជាមួយនឹងតុងប៉ាគីស្ថាននេះសបញ្ជាក់ឲ្យឃើញច្បាស់ថាតាលីបង់បានវាយកាន់កាប់ច្រកព្រំដែនវ៉េសរបស់អាហ្វហ្គានីស្ថានហើយគួរឲ្យដឹងដែរថាក្រោយមានការដកតបរបស់អាមេរិកចេញប្រទេសអាហ្វហ្គានីស្ថានហាក់ទន់ខ្សោយនិងបាត់បង់អំណាចហើយឥទ្ធិពលរបស់ក្រុមសកម្មជនតាលីបង់ចាប់ផ្ដើមខ្លាំងក្លាឡើងដោយបានដណ្ដើមកាន់កាប់ស្ទើរ 100% នៃប្រទេសអាហ្វហ្គានីស្ថានរដ្ឋមន្ត្រីការបរទេសឥណ្ឌាលោកចៃសង្ការបានជួបប្រជុំកំពូលជាមួយនឹងអ្នកការទូតចិនលោកវ៉ាងយីស្ដីពីបញ្ហាសំខាន់ៗតាមបណ្ដោយខ្សែព្រំដែន LSC ក្នុងវិស័យលោកខាងលិចសារព័ត៌មានឥណ្ឌា New 18បានចុះផ្សាយព្រឹកនេះថារដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌាលោកចៃសង្ការបានជួបប្រជុំកំពូល ICO ជាមួយនឹងអ្នកការទូតជាន់ខ្ពស់ចិនលោកវ៉ាងយីដោយស្ដីអំពីបញ្ហាសំខាន់ៗមួយចំនួននៅតាមបណ្ដោយខ្សែព្រំដែនឥណ្ឌាចិននិងផ្ដោតលើចក្ខុវិស័យលោកខាងលិចការប្រជុំនេះចំណាយពេលអស់ត្រឹមតែ1ម៉ោងប៉ុណ្ណោះដោយភាគីឥណ្ឌាបាននិយាយលើកឡើងទាក់ទងទៅនឹងបញ្ហាដែលនៅសេសសល់តាមបណ្ដោយព្រំដែនចាប់តាំងពីមានកំណត់ទម្រង់ឆ្នាំ1993និងឆ្នាំ1996ដែលបានប្រឆាំងចេញពីកិច្ចព្រមព្រៀងគ្រឹះឆ្នាំ1988សូមបញ្ជាក់ថានេះជាកិច្ចប្រជុំទ្វេភាគីដំបូងហើយរវាងលោកចៃការនិងលោកវ៉ាងយីចាប់តាំងពីមានជំនួបនៅទីក្រុងមូស្គូប្រទេសរុស្ស៊ីស្ដីពីបញ្ហាព្រំដែនដូចគ្នាផ្ដោតសំខាន់ចំនួន5ចំណុចក្រៅពីមានវត្តមានស្ថានទូតអ៊ីស្រាអែលកាលពីខែមុនប្រទេសអារ៉ាប់អេមីរ៉ាតបានបើកសម្ពោធស្ថានទូតរបស់ខ្លួននៅក្នុងប្រទេសអ៊ីស្រាអែលវិញនៅសប្ដាហ៍នេះរបាយការណ៍ Reuters បានចុះផ្សាយនៅមុននេះបន្តិចពីវត្តមានឯកអគ្គរដ្ឋទូតរបស់ប្រទេសអារ៉ាប់អេមីរ៉ាតលោកមូហាម៉េតអាល់កាចាបានចុះបើកស្ថានទូតរបស់ខ្លួននៅឯទីក្រុងតែលអាវីប្រទេសអ៊ីស្រាអែលក្នុងកិច្ចការផ្លូវរដ្ឋនេះលោកកាចាបាននិយាយថាចាប់តាំងពីយើងមានទំនាក់ទំនងការទូតជាមួយគ្នាមកនេះហើយទើបជាលើកដំបូងដែលយើងចាប់ផ្ដើមសហការគ្នាលើការវិនិយោគលើវិស័យពាណិជ្ជកម្មលើពីនេះយើងថែមទៅបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងធំធំលើវិស័យជាច្រើនរួមមានសេដ្ឋកិច្ចចលហៅផ្លូវអាកាសបច្ចេកវិទ្យានិងវប្បធម៌ឆ្លើយតបទៅនឹងតុល្យភាពស្ថានទូតរបស់ភាគីអ៊ីស្រាអែលបានសម្ពោធរួចរាល់តាំងពីខែមុននៅអាបូដាប៊ីព្រមទាំងមានស្ថានកុងស៊ុលមួយទៀតនៅទីក្រុងឌូបៃប្រទេសសិង្ហបុរីបានបង្ហាញពីបន្ទះធម្មពលពន្លឺព្រះអាទិត្យហៅថាសូឡាដែលមានទំហំធំជាងគេនៅក្នុងពិភពលោករយទៅបានបង្ហាញពីវាលបន្ទះធម្មពលពន្លឺព្រះអាទិត្យធំជាងគេនៅក្នុងពិភពលោករបស់ប្រទេសសិង្ហបុរីដែលវាមានទំហំស្មើនឹងទីលានបាល់ទាត់ចំនួន45ដងវាត្រូវបានសាងសង់ឡើងនៅលើអាងស្តុកទឹកមួយយ៉ាងធំភាគខាងលិចប្រទេសសិង្ហបុរីដោយក្រុមហ៊ុនបុតសម្ពររបស់សហកម្មសែនខតនិងមានសមត្ថភាពអាចគ្រប់គ្រងនៅធម្មពលប្រមាណ60មេហ្គាវ៉ាត់លើពីនេះវាបានជួយកាត់បន្ថយការបំភាយកាបូននៅបរិយាកាសរហូតដល់32គីឡូតោនស្មើនឹងរថយន្តចំនួន 7,000 គ្រឿងនៅលើផ្លូវជាមួយបច្ចេកទេសរបស់សិង្ហបុរីសូឡាចំនួន 122,000 នៅលើផ្ទៃដី45ហិកតាព្រមទាំងប្រព័ន្ធទឹកស្អាតសម្រាប់គ្រប់គ្រងក្នុងប្រទេសលំមុំអាចខ្លាចជាប្រទេសដែលរីកចម្រើនដកមហិមាជាមួយនឹងធម្មពលជានិរន្តរ៍សូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ